ម៉េចណាព្រិចទៅណាបងទៅមុខទឹកគូចូលឲ្យក្នុងផ្ទះណាទៅលុយឡូចាំចាំវិញតែមានត្រង់តាមអូបាទបាទយើងទៅចុះហើយមើល59ចាក់ដាក់តែក្លាអាក្លាតែទីដល់ចាក់ហ่าហ៊ូទៅលឿនណាស់ទៅទៅក្បែរខ្លួនបើបងហើយឡើងអូរំរួយបើទៅពីអាកន្លែងខ្ញុំចុះនៅអើងហ្នឹងបើទៅពីអញ្ចឹងអាមួយចូលក្នុងព្រៃអាមួយຕົកផ្លូវប្រាប់ប៉ាល់មួយយកអាមួយទាញឡើងមកលើទៅត្រូវខ្ញុំបែកខ្ញុំថ្ងៃខ្ញុំដាក់4ដើមហ្មងនោះប៉ាល់ខាងបាទសាប់តែសោកខ្ញុំចូលតាណាហើយជុំមិនអីគេតែបាត់ហើយមកទៅទៀតអីណា
បងអូនព្រឹកទីងមិនទូទៅមកដល់មកដល់ណាមួយដែលធ្លាប់ទៅទឹកដបក្នុងកូនតែទឹកស៊ីយកដាំទៅពួកតាហ្នឹងមិនបាត់ទឹកតែអូអត់ទឹកមិនមានទេអីមិនតាក់ទៅនិយាយមកកំប្រុងហ្នឹងអើគាត់អូមិនគេនេះអ្នកហូបគេទៅជុំជុំគ្នាទេហ៎ហើយជួយបកតាមបានជួយយកមកយកមកទៅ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 ទ
ទៅមួយមួយកានសិទ្ធិច្បាបាទតែហ្នឹងហើយទៅនេះទៅទៅនោះទៅនោះទៅនោះទៅហោតាមួយទៅតាមរឿងទៀតណាយនោះតែហ្នឹងទ្រួយនោះតាមតាមនោះដែលបានឆ្លែហូតទៅបាទអត់ព្រួយវាយកទៅវាថាផ្លែត្រៃវាវិញត្រៃវាអូនេះស្អោជាមួយមរះព្រៅអស់ទោះហ្នឹងអូនេះថ្ងៃលេខ1